បាទអត់អីទេហោតាចិត្តចិត្តទៅយកលុយទៅយកលុយអត់មានណាមើលហងអត់វាវាទៅពុកមិញវាដេកអត់ទេខ្ញុំថាខ្ញុំឡាយវីដេអូអត់មានណាគេមើលហងបាត់ឡោមានណាមើលហងតែចិត្តអ្នឹងឯងមើលផ្ទះអ្នកស្រែមានផ្ទះអ្នកក្រុងឯណាអ្នកក្របានទៅនៅវាស្រែអញ្ចឹងតើអ្នកមាននៅនៅក្រុងជីភុងครับហ្នឹងហ្នឹងម៉ែបាននកមីខែណាន់លើភីត្រាប់គាត់ថាជីភុងអ្នកស្រែមានតែប៉ុណ្្នឹងឯងស្រែដាក់តែអ្នកស្រែមើលស្នាមជើងអត់ដាក់មកព្រឹកកុំអីដែរអត់ទេបើសិនយើងដាក់មួយថ្ងៃពីរដងណាល្អថ្ងៃដាក់ពីរដងថ្ងៃព្រឹកម៉ោង5ល្ងាចម៉ោង6អូអញ្ចឹងល្អអញ្ចឹងអត់អីអញ្ចឹងក៏បានដែរល្អតាហើយតាដាក់ហើយមិនអីទេអមើលដានតើងជើងផងណោះបើនៅម៉ងព្រឹកមិញតាមគិនគិនស្នាមទាំងអស់ស្នាមនៅរលងស្នាមវាឡើងបាទឡងរលងទាំងអស់ហើយឡើងគិនគិនជាបកពេញទាំងអស់អូនេះកដោនេះស្នាមកដោមានកដោចូលកាត់ដែរណោះមានវាអត់បានចិត្តនេះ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 មើលមើលកាត់ហ្នឹងហ៎ចាំយកមកជួไม่ใช่พี่ไม่ใช่มีอะไรออกจากบ้านมีให้มาอยู่ทุ่มนาเลยพี่ดักกระชายแต่จานมาเบ้กระชายลวดไม่นะสำคัญอานุเบอร์เซ็ตดักมาไงมากะโลปันนั้นอะดอกเก่าเอาเมนมาไงมากะโลเอ้มาติดហើយយើងតេសមើលវាផងអាស្អីគេមកមកទឹកមួយគីឡូអាអាគីគីហ្នឹងអូអាគីគីហ្នឹងបាទសតិរ៉ែអត់តែដាក់បានដាក់សោះខាងវិញមកដាក់តែក្រហមអាក្រហមវាដូចតែគ្នាអាគីដូចតែគ្នាហ្នឹងអូរ៉ាក់ភ្លើងចរិតអេមកចាក់ចរិតគិតដល់ណានេះទៅនេះដាក់ពោតអស់នេះតាមសពោតអូតិចទៀតដោះពេញហ្នឹងពោតក្រហមពោតអីគេពោតលាក់អោពតលាក់កណ្ដោពតក្រហមនោះមកជួសពតក្រហមត្រឡងកដាំពតកដាំខ្ញុំទាំងអស់មានតាំងត្រប់មានតាំងពីតសក់ប្លាចនោះលក្រៃម្ដែងមានទាំងអស់មកកំផ្លែមានកំផ្លែមែនមានមកកំផ្លែនៅលក្រូចមួយទៀតក្រូចលក្រូចក្រូចសើបាទតែក្រូចក្រូចសើមួយទៀតដឹងឲ្យយើងដាក់រោដាក់អ
ហ្នឹងហើយកូនប្រប្រះມັນយុតាយទៅភីມັນមិនតាយឡងដាក់កោយើងនោះអាកោហមបំរុងអឺលឿមតាមពីភុងครับវ៉ាថ្ងៃแล้วเดือนละ10,000นะพี่ผมลืมถามพี่ไปนะแอดพี่พงษ์หน่อยนะดำมะไกรเรื่องปานนั้นดารู้ให้มันนี่ตะนาดដាក់ទឹកហើយអូបងភ្លៀងមកពេញហ៎បងបូមខ្លះបងមិនភ្លៀងទាំងអស់ទេបូមខ្លះគាត់ប្រាប់តែចាផ្ញើសួរសុខទុក្ខម្ចាស់ផងគាត់ថាចាឲ្យសួរសុខទុក្ខបងឯងផងអរគុណណាស់ពីគាត់បอกว่าขอบคุณมากครับนั่นแหละพี่ทำได้ไหมเล่าเดือนละ10,000น่ะเขากำลังรอรับพี่อยู่นี่แหละพี่ทำได้หรือเปล่าจะทำไหมอย่ามาเมาขม้ามาโจรเองเนาะเขาบอกว่าเวลามากัมพูชามาเที่ยวเลยมาเที่ยวได้เลย นะบองวุฒิฮะถือเกนั่นไงไหนบ่ไงมาเมื่อไงมุ่นแม่นตึกเตงอันนั้นแม่นตึกให้ให้แม่นផ្ទះมื้อติดแม่นขตอมติดติดติดกุยผักสราบ้านให้บ่องดอซอตบอลติดติดตันกรองสบือครบชอลปางให้ปางประดาประดาชอลปางให้อันนี้บลิกภาคีนำภาคีมาจะอามภาคี2ตักឡាយទេបានពីតាក្លាស់អូអេមកដាក់ឲ្យដល់ណាស់ហ្នឹងតែសំខាន់ខែប្រាំងយើងអត់ទេអឺចាំមើលច្រូតត្រូវហើយច្រូតត្រូវជិះស្រះបណ្ដាយអត់ទេច្រូតត្រូវហើយចាំមើលផលិតអូអូលិចវាបន្តិចទៅដើម្បីឲ្យអាសាហ្នឹងដោះមកទុកអាហ្នឹងឲ្យវាស៊ីបាទប្រឡែងទៅដឹងប្រកងហ្នឹងកម្លាំងទឹកវាមានអូហ្សែនគ្រប់គ្រាន់បាទនៅបាត់ដំបងមែនបាទនៅបាត់ដំបងនៅខេត្តបាក់សើហ្នឹងហើយកាបច្រើនហ៎កាបកូនកាបពីជូតចុះដូចយ៉ាងបាំងនឹងធ្វើម៉េចសំខាន់ដូចបាំងតាំងពីដើមមកអេមរ៉េសំខាន់ដូចខ្ញុំនិយាយចឹងបាំងកំពស់ក្បាលកាបអត់មានចូលរួយកាបអប់ក៏អត់ចូលរួយដែរនេះចូលបានចូលនេះចូលបានតែខ្ញុំនិយាយតែពីដើមហ្នឹងត្រូវតែបាំងបាំងកំពស់ក្បាលគេបាំងបាំងកំពស់ក្បាលកែបអូបមួយម៉ាក់មួយគ្មានចូលប្រកងទាំងប្រមាណសល់ទាំងអស់តែនេះចូលតាមនេះអាអញ្ចឹងទៀតអញ្ចឹងណាបាទនៅថៃគេថាចាកុំបាំងអី
កែបអញ្ចឹងប្រកងយើងឧបមា1000ក្បាលនៅសល់ត្រឹមតែ700ទេតែបើសិនយើងបាំងកំពស់ក្បាលទោះយ៉ាងណាក៏ដោយ1000ក្បាលនៅសល់900និយាយអញ្ចឹងប្រហែលមានអីគិតច្រើនវាជាមួយស៊ីគ្រាន់តែប៉ុណ្ណេះនៅព្រៃឯងហ្នឹងពេញហ៎ដាក់លោផងកែបអូបចូលម្ដង2-3ម្ដង2-3ដាក់លោបចាប់ប្រកងចូលកែបអូបគេគិតមកតែប៉ុណ្ណឹងអត់អានឹងបានថាឲ្យដាក់ឲ្យខ្ពស់ទៅខ្ពស់ក្បាលទៅអញ្ចឹងវាបញ្ហាវាឃើញនឹងធឹងធប់ហ្នឹងមានដាក់ចំនៅដាក់ចំរួចហើយក៏ធម្មតាយូអូពីបងគាត់ថាខ្ទមគួរចង់នៅដល់ហើយតែចៅខងមកខំខុនមកครับพี่ไปทําอะไรล่ะអូចៅខងឲ្យមកดูหน่อยมาปรึกษากันหน่อยว่าพี่นั่นแหละทําให้ผมได้มาทําให้เข้าได้มั้ยเขามาทำผมอยู่นี่แหละจังไงเบือนแกบ้านแกถ้าเอาอย่างด่ากระปุกบ้านเตะตัวอย่างนั้นก็ดาวแก๊บอดาโจเบื่อจองดังจำยังด่าโลบโดยยมเตะจังเรียนด่าให้ด่ามองอยู่เว้ยด่ามองนั่งยมอดังได้ยมด่ามองโลตัวจอบดังจังกันท่าบ้านเลยด่ามองมองด่าเชิดกระปุกมันเลยเบื่อจอเบื่อปากกาเบื่อจอร้อนรอพังเบื่ออดละหายยมก็ได้ยมด่ามองก็ยังด่าปวดจุ่มนั่นไงเม่นแต่มายังเด้โดยญมเยอะจังโดยធ្វើตามគេទៅព្រោះគេមានបទពិសោធន៍មកអស់លិញហ្នឹងអញ្ចឹងគេថាដាក់កំពស់ក្បាលទៅទោះយ៉ាងណាការពារបាត់គ្រប់យ៉ាងហើយយើងគេចាំមកឯកន្លែងណាមានទឹកអញ្ចឹងសัตว์មកទាំងអស់មកជុំទាំងអស់តែកន្លែងមានទឹកវាអត់ដែរទៅវាមករកកន្លែងមានស៊ីហ្នឹងហើយមកផើមកដោយញីដោយឈ្មោះគឺនឹងហ្នឹងហើយអញ្ចឹងយើងធ្វើយ៉ាងណាឲ្យតបាននេះទៅពេលឡើងអាឡើងហ្នឹងក្រាមចាំមើលអស់អត់មានបញ្ហាយើងឲ្យតវ៉ះទឹកបានអត់ទឹកលោអត់ចេះល្អមែនទេវាឡើងមកវិញអាហ្នឹងបើស្នេហ៍យើងបាយចំនោះទៅវាអាចកាត់អស់ខ្លះនោះអាចទៅជំនួសស៊ីសង្គមទៅលើនោះអញ្ចឹងបាទចុះបើទឹកគេចាក់អាសាជួយមានអត់ហ្នឹងបាទមានអត់ទេទឹកចាក់អស់ហើយអស់ចង់អស់ហើយចុះឡើងធឹងធប់នោះធឹងធប់ទៅធ្វើហ្នឹងថ្ងៃមុនអានោះទៅធ្វើម្សិលមិញថ្ងៃចុះធ្វើម៉េចយកអា30លីត្រមកដាក់មកមិនស្រួលលឿន30លីត្រលឿនយ៉ាងអេតនោះខ្ញុំនៅព្រៃអាញ់ចការដងគេ100ហិកតាជាងហ្នឹងបាទគេធ្វើឡងចង់1000ធុង1000ដាក់អីគេដាក់ដំណាំអត់ទេចាំគេដាក់ច្រកជ្រដបអាធុង30លីត្រដាក់ធុង30លីត្រហ្នឹងបានបាទចង់1000ធុងហ្នឹងកោតពីនឹងទៅហាលទាំងធុងយ៉ាងបានហាលធុងយ៉ាងពេលស្លាស្រួយលឿនយកដែកល្អធុងដែកល្អធុងដែកល្អជាងបាទអាធុងស្រួយដល់ធុងជាប់ស្រួយកងកាប់កណ្ដោកន្លែងខ្ញុំមានច្រើនណាស់អូបើមានច្រើនបាំងណាបើអត់បាំងកើតទេគេកោចូលពេញអស់ស៊ីអស់មកថាឡើងទៅបោកកែបាទនឹងនៅកំពង់ឆ្នាំងនៅកំពង់ឆ្នាំងអងបងហ្នឹងហើយគាត់ទីក្រុមហ៊ុនខាងតៃវ៉ាន់ផងហ្នឹងណាបាទគាត់បង្កើតកសិដ្ឋានដែរគាត់គ្រប់គ្រងខាងហ្នឹងឯងខាងគេបកងហ្នឹងឯងធ្វើបកងហ្នឹងដែរហ្នឹងហើយអត់តាន់បាននេះណាណាបាទបាទបើធ្វើក៏ធ្វើចង់2ឆ្នាំម្ដងវាងាប់ខ្លះអីខ្លះអត់មានបានវាស់ទឹកបានវាស់អីអូពេលហាស់ឡើងបាទហើយដល់ពេលហាស់ឡើងចប់ហ្នឹងហើយអាចចុះក៏វាយ៉ាប់ដែរអត់សត2-3មកមើលក៏យ៉ាប់ដូចគ្នាហ្នឹង
បាទហ្នឹងមកវិញវិញច្រើនពេកយើងដាក់ចំណីវាលឹះលុបពេកចិត្តហ្នឹងបានវាចិត្តប្រែប្រួលខ្លាំងឥឡូវយើងនិយាយទៅវិញទីស្រុកហ្នឹងដីទឹកជ្រាបមែនទេដីខ្សាច់អញ្ចឹងពេលហាស់គឺដឹងតែខ្សោយហើយកបោក៏ដឹងតែច្រើនហ្នឹងកូនកាបដីដីបាត់ដបងយ៉ាងណាដីតណាក៏ជាប់ហ្នឹងហើយនៅទាំងអស់ហើយយើងធ្វើទឹកបានហើយបានបណ្ដោយវាងាយប្រែប្រួលទេយកពោតមិនពោតរហងគឺមិនដាក់ដាក់ទុកស្ងោរបកងកត់ដកហើយទុកស្ងោរបកងស៊ីពោតតាមពោតទុកត្រូវមួយគ្នាមួយបកងវាធំបាទតម្រូវស្រាច់ហើយពោតធំបានផ្លែបកងបានស៊ីបណ្ដោយពោតក៏ផ្លែតាន់បកងធំតាន់បកងធំចាំថ្ងៃទី2ទៅថៃទៀតបាទបាទចាំខ្ញុំសើបឲ្យបាទតែមកខ្ញុំទៅសើបមើលវាបានតម្លៃប៉ណាប៉ណៃអីហើយវាពូចពងមកពីណាអីអានឹងបានហ៊ានចូលបើថាអត់ដឹងនោះប៉ណាណៃនោះកែបដល់ដាក់សំណាញ់ចាប់បណ្ដាដូចខ្ញុំនិយាយចឹងសំខាន់គឺយើងបាំងរួយអស់ហើយនេះតាឡាបាំងហើយមិនបដែងបាទបាំងហើយទៅធ្វើម៉េចបើបានកំពស់ក្បាលរត់ទៅល្អអត់មានសត្វអីចូលទេដែរដល់បើខ្ញុំមានតែប្រប៉ុណ្ណេះណាខ្ញុំបន្លាញ់បកងខ្ញុំចូលទាំងអស់អត់មានលក់មិនតិចទេណាកុំលក់ឲ្យទេនេះតាមចិត្តតាមចិត្តតែខឹងខ្លួនឯងធ្វើបកងឲ្យគេធ្វើឲ្យគេវាមិនតន់ទៀតអាកូនហ្នឹងក៏មិនតន់គេទៀតអូតល់ទៅយកពីសាមញ្ញខ្ញុំទៅយកពីដែលនៅបងអីដែលនេះអញ្ចឹងមឹងនៅអីព្រៃតឹងតឹងណាអូណានេះហ្នឹងហើយនៅទីនេះឯងព្រៃតឹងទីនេះឯងអានឹងយកអ្នកចង់ឆ្ដៅខ្ញុំចង់វាបាទបាទត្រូវតែយកបើមិនយកណាអាគេនោះគេថាអូបងអើយខ្ញុំច្រើនដែរតែបងឯងយកម្ដងអស់លេងចុះនឹងធ្វើម៉េចអញ្ចឹងខ្ញុំប្រាប់ថាយកកូនយកម៉ែមកថាសាបានល្អទៅបាទកាប់ដោះកោនេះអានេះប៉ណ្ណេះចាំមើលខែប្រាំងមកចាំតមើលទៅបើអត់បាំងទេធំពេញទៅនឹងលឿនផ្ដាស់មកអង្កាបនឹងហ្នឹងប្រិញចាប់អីចឹងតែបើប្រិញបានអូខេប្រិញបានចាប់អីចឹងដាក់ចូលហ្នឹងហើយក្រៅណាមិនកែមិនតិចហ្នឹងហើយថាចុះអានោះមុខតែមានចូលអានោះចាំមើលមែនអានោះមិនអត់ទេមែនចឹងគេដាក់ភ្លាមមិនទាន់បានបាំងណាហ្នឹងហើយនិយាយរួមមកថាវាយើងទឹកចូលវាធំក្លែមទឹកថ្មីវានោះមិនមកហើយត្រូវហើយខ្ញុំមិនដេញអីមែននេះគេពោះហ្នឹងពូប៉ណ្ណាអានេះអូពូវ៉ៃចឹងហ្នឹងហើយសបោពូវ៉ៃចឹងចឹងបោដល់ទៅធ្វើបើទៅស៊ីទីទីញ៉ៃដាំទៅប្រយអាចិតគេឃើញរត់ចាប់កន្ទុយបោកអត់
្មានអាមេរត់លេងអូតែខ្ញុំយកគេមកចុចទូរស័ព្ទនៅហ្នឹងអូត្រូវហើយហ្នឹងហើយចុចទូរស័ព្ទបានដែរគេលុយស៊ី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 អានោះប្រចាំងពេលមើលឆ្ងក់ស្រូវនេះចេញហ្នឹងណាម្នាក់អីគេណាអូស្នាមចូលដល់កោហើយស្នាមបាទទាំងត្រីទាំងអីទាំងអស់ស្នាមមិនណាកដៅក៏មានពោះក៏មាននេះបាងមកសេរីទាំងអស់ស្នាមពោះវែកនេះនេះពោះនេះអាចវាមកតែត្រឹមហ្នឹងទេវាអត់វាឡើងទៀតទេឡើងឡើងតាឡើងទៀតត្រឹមនេះនេះវានៅត្រឹមនេះតែហ្នឹងជាពិសេសត្រីក្រាញ់សបោទីក្រាញ់ណាមិនដាក់អន្លង់នេះបានដាក់បានតាស្រេចចេញហើយចូលចេញស្រស់ដល់កោនេះស្នាមស្នាមលោកអញកែមើលសបងកែផងអាចូលចិត្តទីកែបងមើលលោកព្រីតមកតើឆាប់កែប្រែឲ្យតើហើយយកបានអាកាហោមកអត់មាននេះបានអាកាហោមកចាំមើលខ្ញុំទៅមើលសិនបើសិនត្រូវទៅថ្លៃពេលប្រាច់យកមកខ្ញុំថាអាបានមកខ្ញុំពាត់អាកន្លែងនោះដាក់មកបដោះសោះខ្ញុំពាត់វាដាក់ព្រួលមិនម៉េចមិនម៉េចទេលោកវិចិត្រអើយមកពីវាអត់តាន់បានអ្នកទិញក៏វាអត់ដែរខ្ញុំដឹងតែផ្ញើឲ្យហើយមិនភ័យទេវាយូរបន្តិចមួយឆ្នាំដឹងមកទៅជាមួយបងឯងអានេះដាក់នេះអស់ហើយក្របពោតឯងអរិយត្រប់ណ៎ដាក់ត្រប់មានត្រប់មានម្ទេសមានតសក់មានតឡាចអូមកផ្លែអស់លេងហ្នឹងបាទកាលនោះសបោកាយសិតសបោបងវិចិត្រផ្សារលើអីបន្តិចទៀតចាំមកខ្លែមនៅលើនេះលើខ្ទមនេះប្រដៅនេះឃើញខ្ទមនៅចិត្តរួយតបលហើយចិត្តរួយតបលចិត្តរួយហើយផ្ទះក្នុងទឹកកុំតន់ជាប់អីណែមើលកន្លែងខ្លែមល្អណាស់អេមងនេះខ្យល់លះហៀលះហៀខ្យល់លះហៀលះហៀលះហើយកាយយ៉ាដាក់ដំណេតដំរេតកាយកម៉ាចង់រឹងបាន5 6រឹងចង់រឹងបានសធឹកតាមហើយឃើញនៅនេះឃើញអត់មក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 បើថាមកមកយកប្រកងបដោយទៅនេះផ្ទះហ่ะមានផ្ទះហេះខ្ទមនេះខាងនេះដាក់60គីឡូហ្នឹងហកជាងហកជាងមកមិនឃើញឡើងមកទៅនេះអត់ទៅឃើញឡើងមកកន្លែងនេះធំពេកស្រះគេស្រះប៉ុណ្ណាកដាលនេះអញអត់ទេពេលឡើងពេញក្នុងទាំងអស់តែច្រាញ់ហើយទៅក្នុងទៅវាសបកអុកស៊ីសានដល់សាដាំស្រូវបាទដល់ពេលយើងដាក់អញ្ចេះយើងវាអត់ទៅឡើងមកគៀនទេវាទៅក្នុងបាទតែក្នុងនោះល្អជាងបាទវាស៊ីអីនៅក្នុងវាសបាត់ធៀបផងវាអត់ចេញមានសត្វធៀបអីទៅអុកលុកវាបាទ
ឃើញចឹងមិនដាក់នៅក្នុងនោះមានងប់មួយទៀតឃើញណាឃើញអត់អូនេះមួយយកចេញយកចេញកុំឲ្យដាក់ចូលក្នុងស្រះណាបោះវាស្រែពេលមានខ្លែមហៅទៅផងអូខេចាំពេលមានខ្លែមចាំហៅមកស្អែកបាំងមួយដុំស្បៃបាំងមួយដុំប៉ុន្មានប្រហែលមែនថ្លៃប្រហែលអូ20000ជាងបងមួយដុំ20000ជាងបងបងអានេះអាចមកពីកតុយទេកតុយហៅមិនអត់អត់ទេមែនទេមែនទេមែនទេសត្វអីក៏ដោយដូចមនុស្សក៏ដោយអាទៅពេលតតទៅវិញនេះបើថាហៅហៅវាផ្ទុះអានេះបកងមែនអាសេរីអានេះយកមកអាទី2អាទី2ហ្នឹងហើយបាទជួយកាន់មកសំខាន់ដាក់អាជុលស៊ីនោះទៅនោះដាក់វាមួយទឹកម្ដងទៅមួយទឹកពីរដបក៏បានដែរមួយដុំ1ម៉ែត្រនេះបងស្បែកនេះ8-10 ម៉ែត្រមួយដុំ8-10មួយដុំ18ម៉ែត្របង23000ផនថៃនេះហ៎មានអាក្រពលើវាទៀតចាជ្រើសផងណានេះមើលវាមាន8-10ម៉ែត្រមួយដុំវាហ្នឹង23000ឃើញដាក់ក្រូចសោចការពេលពោះនេះហ៎ដោយសោចដបពោះពេកដាក់ការពេះពោះមិនឲ្យពោះចូលទេនៅខេត្តណាដែរពូអូនៅខេត្តបាត់ដំបងខាងត្បូងផ្សារពំពុយស្គាល់អត់ពំពុយមានតែមួយហ្នឹងឯងតែមួយពីរអូបាទផ្សារពំពុយហ្នឹងណាដេញដាំកញ្ឆែតឲ្យបានច្រើនមកកញ្ឆែតហ្នឹងលក់មកបាច់500ហ៎សក់ស្មានតែសបកទេអោសបកអញ្ចឹងអូខេអញ្ចឹងសក់សក់ហើយវាមិនសក់គឺមិនសក់រួចអញ្ចឹងឯងបាទមានឡើងមកសក់អត់កងសក់សក់នេះអាពួកអាខ្មៅតែមុនហ្នឹងហ្នឹងសក់នេះសក់អូវាឡើងមកសក់តើពោះស៊ីបង្កងអត់ណាពោះហ្នឹងស៊ីបង្កងហ៎ចិត្តរូនឹកឃើញពោះហ្នឹងស៊ីចំណាប់អូងាប់បាត់ហើយសក់ហ្នឹងណាមើលមើលស្រួលមើលសក់ងប់ចាំមែននេះហ្នឹងឯងមែនសក់ងប់តែញ៉ាំចឹងវិញឬក៏ត្រូវហាក្តៅដឹងដឹងអីហ៎ហងសែត្រូវក្តៅនេះសក់សក់អានេះសក់ស
សក់អេអត់ទេសក់អត់ទេអត់ទេអានេះមិនមែនសក់ហ្នឹងមិនមែនសក់អត់ស្គាល់ទេអេចង់ដឹងតើដាក់លបលបខ្ញុំមានតាលបលបលបដាក់បកងដាក់ចណៃចូលទៅដាក់ត្រីចូលទៅបោះវាចូលផ្លុងដាក់ត្រីស្រស់ចឹងបាទត្រីជាពិសេសត្រីដែងហាន់បាទហាន់ឲ្យវាទូចទូចទៅដាក់ចូលក្នុងលបទៅចាំមើលវាហេកុំយកខ្យងចេញកុំយកខ្យងចេញកាន់តែដាក់ខ្យងកាន់តែច្រើនកាន់តែល្អចែកឃើញវាយចោលខ្យងនឹងដាក់ឲ្យស៊ីចណៃលេខ1អើយចណៃស្ងោបបខ្យងមួយគីឡូស្ងោគោះគោះបានហាន់ទៅតិចតួចបោះឲ្យវាស៊ីខ្លាំងគេអាចណៃយើងនេះទៀតបាទនេះគេតែត្រីស្អីគេមកនេះអាយ៉ាត្រីមកពីណាកដៅដល់អឺបាទត្រីប្រចាំមកពីណាដឹងអីអញ្ចឹងវាត្រីក្នុងនឹងអញ្ចឹងដឹងអីអូដល់កោមិនសុំអីមិនឃើញណាអឺមានត្រីស្រស់នេះទំស្រស់នេះមានត្រីទៀតណាមានណាជាត្រីម្ដងជាប់មកចាត្រីណាចូលរួចហ៎មានត្រីត្រីប្រចាំមកបងនេះត្រីមកណាដល់ត្រីទេត្រីក្រាញ់និងត្រីផ្ទក់នេះដាំកញ្ឆែតបានច្រើនមកយើងនេះបោចលក់បានណានេះឆែតធម្មជាតិលក់1គីឡូតម្លៃ10,000 1គីឡូតម្លៃ120,000សម្រាប់បកងពូជទេត្រីផ្ទក់ស្រស់ស្រស់ដូចគេសកាកដោស៊ីយកមកស៊ីចឹងវាចូលតាមណាទៅខ្នាតមករងថ្ងៃហ្នឹងខ្នាតយើងមករងថ្ងៃផងយើងដឹងផងហ្នឹងហើយអត់ទេមិនសឹងមិញមកមើលរកអូនេះឃើញបកងតើបងរត់ប្រៃតនេះមិញអត់ទឹកនេះមិញឃើញតើបកងតនេះហ្នឹងហើយរត់ទៅប្រៃតើមិញចង់ឃើញច្បាស់ម៉ោង6ព្រឹកបាទម៉ោង6 7ព្រឹកឃើញធ្វើម៉េចមុនថ្ងៃកោបងដាក់អានោះចូល1គីឡូទៅអាឃីវឃីវហ្នឹងណាអាលឿងក៏បានអាខៀវក៏បាននេះមករងហ្នឹងបានគីឡូមករងហ្នឹង10គីឡូមកខែអស់4គីឡូខ្យល់លីលីអញ្ចឹងអង្គុយផឹកបានហើយនេះមានណាមកអត់នេះខ្ទមស្រែអ
ឡាយប៉ុណ្ណឹងបានហើយចិត្តអស់ថ្មហើយ